តើអ្វីទៅជា newborn screening test? អញ្ចឹង newborn screening test ហ្នឹងគឺជាការដូចជាតេស្តសុខភាពលើកដំបូងសម្រាប់ទារកដែលគាត់ទើបកើតអញ្ចឹងហើយដែលក្នុងការតេស្តសុខភាពលើកដំបូងហ្នឹងអឺពុកម៉ែបងប្អូនធ្លាប់ដឹងហើយដូចជាមានការតេស្តជួសកែងជើងនៅតាមទីពេទ្យខ្លះគេមានដល់មើលត្រចៀកមើលបេះដូងឬក៏មើលដល់ខួរក្បាលទៀតអញ្ចឹងហេតុអីបានចាំបាច់ត្រូវការធ្វើតេស្ត newborn screening ហ្នឹង?ការធ្វើតេស្តលើកដំបូងហ្នឹងគឺវាមានសារៈសំខាន់ណាស់សម្រាប់ទារកដែលគាត់ទើបបង្កើតពីព្រោះអីកូនមួយដែលកើតមកមានសុខភាពល្អមិនប្រាកដថាគាត់មិនមានជំងឺអីនៅពីក្រោយនោះទេពីព្រោះយើងធ្លាប់ជួបមានទារកមួយចំនួនគឺគាត់កើតមកសុខភាពគាត់ល្អធម្មតាទេប៉ុន្តែគាត់មានជំងឺដំណពូជពីកំណើតតែជំងឺមួយចំនួនហ្នឹងក៏ប្រហែលជាពុកម៉ែបងប្អូនធ្លាប់ដឹងដែរខ្ញុំឧទាហរណ៍ដូចជាជំងឺកង្វះអង់ស៊ីម G6PD ឬក៏ជំងឺកង្វះអរម៉ូន hypothyroid អរម៉ូននៅកកយើងហ្នឹងអាហ្នឹងគឺសុទ្ធតែជាជំងឺដែលដំណពូជអញ្ចឹងតេស្តហ្នឹងភាគច្រើនគឺគេធ្វើនៅកំឡុងពេលដែលគាត់កើតបាន24ម៉ោងទៅ48ម៉ោងក្រោយកើតហ្នឹងគឺគេអាចធ្វើតេស្តជួសខាងជើងហ្នឹងបានយើងមើលទៅតាមពិតតេស្តហ្នឹងវាគ្រាន់តែជាតេស្តទូចមួយទេប៉ុន្តែវាមានផលប្រយោជន៍ទៅដល់កូនរបស់យើងនេះច្រើនណាស់គឺយើងអាចធ្វើការព្យាបាលទាន់ពេលវេលាមុនពេលដែលវាលេចចេញជាជំងឺឬក៏ផលវិបាកសម្រាប់កូនរបស់យើងទៅថ្ងៃក្រោយ។